គិតមកដល់ពេលនេះគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិសិមរៀបអង្គរថ្មីតម្លៃជិត900លានដុល្លារអាមេរិកសាងសង់សម្រេចបានប្រមាណ 40% ហើយខណៈដែលភាគីពាក់ព័ន្ធកំពុងជំរុញពន្លឿននៃការសាងសង់គម្រោងនេះឲ្យបាន 70% នៅបំណាច់ឆ្នាំនេះផងដែរនេះបើតាមដំណើរចុះពិនិត្យវឌ្ឍនភាពនៃការសាងសង់អាកាសយានដ្ឋានកាលពីពេលថ្មីៗនេះខ្លែងក្នុងពេលចុះពិនិត្យគម្រោងផ្ទាល់រដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មការតម្រង់ទិសសម្រាប់ការសាងសង់អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរអាយុដំទឹករ៉េតសម្រាប់បានឲ្យដឹងថាអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរនឹងឈានទៅសម្រាប់ការសាងសង់ឲ្យបាន 70% នៅបំណាច់ឆ្នាំនេះនិងសម្រាប់ការសាងសង់ 100% នៅខែមីនានិងរៀបចំប្រតិបត្តិការត្រៀមដាក់ដំណើរការជាផ្លូវការនៅខែតុលាឆ្នាំ2023ជាមួយគ្នានេះអាយ៉ដំក៏បានបញ្ជាក់ថាដើម្បីជំរុញការងារនេះភាគីពាក់ព័ន្ធក៏បានណែនាំនិងជំរុញដល់ក្រុមហ៊ុនសាងសង់ត្រូវខិតខំព្យាយាមនិងពន្លឿនការសាងសង់ឲ្យបានរួចរាល់តាមផែនការផងដែរគូបញ្ជាក់ថាអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរបានចាប់ផ្ដើមដំណើរការសាងសង់កាលពីថ្ងៃទី15នៃខែមីនាឆ្នាំ2020ហើយគ្រោងនឹងប្រើរយៈពេលសាងសង់សរុបមានចំនួន36ខែឬ3ឆ្នាំនឹងក្រុងចំណាយទុនវិនិយោគប្រមាណ880លានដុល្លារអាមេរិកអាកាសយានដ្ឋាននេះកំពុងដំណើរការសាងសង់លើផ្ទៃដីប្រមាណ700ហិកតាស្ថិតនៅភូមិក្រៀលពងឃុំពពែលនិងភូមិប្រវ៉ាល់ឃុំតាយ៉ែកស្រុកសូនីគុំខេត្តសៀមរាបដែលមានចម្ងាយប្រមាណ50គីឡូម៉ែត្រពីទីប្រជុំជនក្រុងសៀមរាបនិងចម្ងាយ40គីឡូម៉ែត្រពីរមណីយដ្ឋានអង្គរនៅពេលដាក់ឲ្យដំណើរការដែលគ្រោងធ្វើឡើងនៅខែតុលាឆ្នាំ2023អាកាសយានដ្ឋាននេះអាចមានសមត្ថភាពទទួលអ្នកដំណើរប្រមាណ7លាននាក់ក្នុងមួយឆ្នាំនៅក្នុងដំណាក់កាលទី2អាចទទួលអ្នកដំណើររហូតទៅដល់10លាននាក់ក្នុងមួយឆ្នាំហើយដំណាក់កាលទី3អាចទទួលអ្នកដំណើរបានរហូតទៅដល់20លាននាក់ក្នុងមួយឆ្នាំគម្រោងដ៏ធំមួយនេះត្រូវបានប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចលោកជួនសែនធ្លាប់បានលើកឡើងថាអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរនេះគឺជាសមិទ្ធផលមួយទៀតដែលនឹងចូលរួមយ៉ាងសំខាន់នៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជានៅពេលអនាគតជាពិសេសនឹងផ្ដល់អត្ថប្រយោជន៍ដល់បងប្អូនប្រជាពលរដ្ឋក្នុងតំបន់ជុំវិញផងដែរ